នៅក្នុងឱកាសពិធីបុណ្យជុំបិណ្ឌ3ថ្ងៃមានប្រជាពលរដ្ឋប្រមាណជា66ម៉ឺននាក់បានដើរកំសាន្តនៅខេត្តក្រុងចំនួន8នេះគឺជាទួលេខមួយដែលច្រើនខ្លាំងមែនទែនហើយក៏មានភាពដើរប្រជិតគ្នាមិនមានការពាក់ម៉ាស់មិនមានការការពារ3កុំ3ការពារគ្រប់តាមគោលការណ៍របស់ក្រសួងសុខាភិបាលនោះទេអញ្ចឹងហើយនេះគឺជាហានិភ័យមួយបាននៃការរីករាលដាលនៃជំងឺ COVID-19 នៅកំឡុងពេលជុំបិណ្ឌបាទយើងបាទក្រឡេកទៅមើលទីវត្តអារាមវិញបាទមានការប្រកាសបិទបាទមិនអោយកាន់បិណ្ឌហ្នឹងតាំងពីថ្ងៃទី4មកម្លេះរហូតដល់ថ្ងៃជុំបិណ្ឌគឺអត់មានការជួបជុំកាន់បិណ្ឌដាក់បិណ្ឌអីទេប៉ុន្តែតំបន់កំសាន្តមួយចំនួនបែរជាមានការបើកហើយពិជ្រៀតគ្នាមនុស្សអ៊ូអរទៅវិញបាទចាំដើម្បីដឹងកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការលម្អិតព័ត៌មានតែម្ដងក្រសួងទេសចរបានបូកសរុបលទ្ធផលដើរកំសាន្តរបស់ប្រជាពលរដ្ឋនៅក្នុងឱកាសពិធីបុណ្យជុំបិណ្ឌចំនួន3ថ្ងៃកន្លងទៅនេះបាទមន្ត្រីទេសចររាជធានីខេត្តបានឲ្យដឹងផងដែរថាមានភ្ញៀវទេសចរដើរកំសាន្តសរុបប្រមាណជា66ម៉ឺននាក់បាទ664,679នាក់គោលដៅទេសចរសំខាន់សំខាន់បាទយើងរាប់មានដូចជាខេត្តកំពតបាទមានចំនួនជាង100,000នាក់កែបមានចំនួនប្រមាណជា90,000នាក់ខេត្តប្រសេនុនឹងមានចំនួនប្រមាណជា80,000នាក់ខេត្តពោធិ៍សាត់មានចំនួនប្រមាណជា50,000នាក់និងខេត្តកំពង់ស្ពឺមានចំនួនប្រមាណជា30,000នាក់បាត់ដំបងមានជាង30,000នាក់កំពង់ចាមមានជាង30,000នាក់និងសៀមរាបមានជាង30,000នាក់បើសរុបទៅប្រមាណជា600,000នាក់ជាងឯណោះក្រសួងបានបញ្ជាក់បន្តផងដែរថានៅថ្ងៃឈប់សម្រាកទី3នេះគ្រប់គោលដៅទេសចរទាំង25រាជធានីខេត្តបានបើកដំណើរការទទួលភ្ញៀវរាប់ទាំងខេត្តកំពង់ឆ្នាំងដែលកន្លងមកបានផ្អាកដំណើរការក៏ដូចជារមណីយដ្ឋាននានានៅក្នុងថ្ងៃឈប់សម្រាកទី1និងទី2ផងដែរទន្ទឹមនឹងនេះផងដែរបាទចរន្តភ្ញៀវនៅតែបន្តដើរកំសាន្តរហូតដល់ចុងសប្តាហ៍ខណៈដែលការធ្វើដំណើរចូលរាជធានីភ្នំពេញគឺមិនទាន់មានភាពកក់ក្ដៅឡើយនោះទេនៅក្នុងខណៈពេលនេះបាទហើយបន្ទប់ស្នាក់នៅតាមគោលដៅទេសចរសំខាន់សំខាន់ត្រូវបានភ្ញៀវកក់ស្ទើរតែទាំងស្រុងនៅថ្ងៃទី1និងថ្ងៃទី2ប៉ុន្តែថ្ងៃទី3នេះការកក់មានការថែមថយខ្លះដោយសារតែប្រជាពលរដ្ឋជាជនមួយចំនួនបានវិលត្រឡប់ចូលមកភ្នំពេញវិញបាទភ្ញៀវទេសចរភាគច្រើនជ្រើសរើសការដើរកំសាន្តជាក្រុមគ្រួសារដោយខ្លះទៀតដើរកំសាន្តច្រើនគោលដៅជាលក្ខណៈរង្វង់ខ្សែទស្សនិកបាទទស្សនកិច្ចបាទទស្សនកិច្ចតែម្ដងជានិន្នាការថ្មីនោះគឺភ្ញៀវទេសចរមួយចំនួនបានជ្រើសរើសកន្លែងស្នាក់នៅដែលមានចង្ក្រានបាយឬក៏កន្លែងចម្អិនអាហារភ្ជាប់ជាមួយគណៈពេលដែលភ្ញៀវខ្លះទៀតជ្រើសរើសការទទួលទានអាហារជាលក្ខណៈសាច់អាំងគ្រួសាររៀបចំដោយខ្លួនឯងហើយខ្លះទៀតរៀបចំម្ហូបអាហារឬក៏ចង្ក្រានសាច់អាំងប្រដាប់ដោយប្រដាប់ប្រដាធ្វើម្ហូបតរខ្លួនដាក់នៅក្នុងរថយន្តក្នុងពេលដើរកំសាន្តផងដែរដើម្បីកាត់បន្ថយការជួបជុំភ្ញៀវនឹងសំចៃរបស់ថាវិការរបស់ពួកគាត់ផងដែរបាទចំពោះតម្លៃសេវាពិសេសតម្លៃបន្ទប់ស្នាក់នៅនិងម្ហូបអាហារគឺពុំមានការដំឡើងថ្លៃហួសហេតុទេគឺស្ថិតនៅក្នុងកម្រិតសមរម្យដែលពុំមានបទភាពបាទគួរឲ្យកត់សម្គាល់ណាមួយកើតឡើងនោះឡើយបាទតាមក្រសួងជំនាញថាប្រជាពលរដ្ឋភាគច្រើនបានចូលរួមអនុវត្តការទប់ស្កាត់COVID-19 ពិសេសការពាក់ Master តែគ្រប់គ្នា 100% ប៉ុន្តែការរក្សាគម្លាតនៅជាកត្តាចម្បងដែលចាំបាច់ត្រូវតែមានការយកចិត្តទុកដាក់អប់រំណែនាំបន្ថែមទៀតជាពិសេសគឺការក្រើនរំលឹកទៅដល់ពួកគាត់ពិសេសទៅតាមគោលដៅទេសចរមួយចំនួនដែលមានការតាក់ទាញខ្លាំងដូចជាទឹកដីខេត្តកែបដែលពួកគាត់ទៅមុជទឹកឬក៏ទីទឹកធ្លាក់ផ្សេងៗមួយចំនួនហ្នឹងគឺពួកគាត់មុជទឹកបិជ្រៀតគ្នានៅក្បែរគ្នាអញ្ចឹងហើយគឺជាការអាចនឹងឆ្លងបាទអញ្ចឹងការពាក់ម៉ាស់ហ្នឹងគឺពួកគាត់ពាក់ហើយបាទប៉ុន្តែដល់ពេលគាត់ចុះលេងទឹកក៏ដោះម៉ាស់គ្រប់គ្នាតែម្ដង
ហេតុការបាត់ការពីប្រហែលថ្ងៃមុននេះក៏ទើបនឹងកាត់ឡើងផងដែរការលេងទឹករបស់ពួកគាត់បាត់ក៏មានការលិចលង់ការបណ្ដាលឲ្យមានការលង់ទឹកបាត់ស្លាប់មនុស្សជាច្រើនអ្នកបាត់នៅខែផ្សេងនោះហើយឥឡូវនេះក៏មិនទាន់រកឃើញសាកសពគ្រប់អស់ទេបាត់នេះគឺជាហានិភ័យមួយដែលពួកគាត់នឹងលេងទឹកមិនគិតអំពីសុខសុវត្ថិភាពបាត់បណ្ដាលឲ្យលង់ទឹកហើយជាពិសេសនេះជំងឺការរីករាលដាលនៃជំងឺ COVID នឹងអាចនឹងមានការកាត់ឡើងខ្លាំងដោយសារតែពួកគាត់យុវជនមួយចំនួននឹងគឺពួកគាត់ដូចជាបដោយខ្លួនក៏ដូចជាមិនខ្លាចរអានឹងជំងឺមួយនឹងសោះដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមគុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា